បត្រារបស់មេដឹកនាំទីក្រុងឌូបៃគឺព្រះនាងសិកាម៉ារ៉ាបានឆ្លងកាត់ការលែងលះជាសាធារណៈដ៏កក្រើកបានផ្លាស់ប្ដូរឈ្មោះរបស់ខ្លួននិងបានភ្ជាប់ពាក្យជាមួយតារាចម្រៀងរ៉េបម្នាក់មកពីតំបន់ប្រណុកវាហាក់បីដូចជាព្រះនាងបានលុបបំបាត់អតីតកាលរបស់ខ្លួនជារៀងរហូតប៉ុន្តែការពិតបានបង្ហាញមកវិញនៅភាពខ្មៅងងឹតជាងនេះទៅទៀតគណៈពេលដែលម៉ារ៉ាក៏ពុកបង្ហាញពិភពលោកអំពីសេរីភាពរបស់ខ្លួនអតីតស្វាមីគឺ Sheikh Mana ដែលជាបរិះដែលព្រះនាងបានធ្វើឲ្យអាម៉ាស់មុខជាសាធារណៈនោះបែរជាបង្ហាញខ្លួនកាន់តែញឹកញាប់នៅក្បែរព្រះបិតារបស់ព្រះនាងទៅវិញហើយមិនមែនមកតែម្នាក់ឯងនោះទេកូនស្រីរបស់ពួកគេដែលធ្លាប់តែស្ថិតក្នុងរង្វង់ដៃរបស់ព្រះនាងជាប់ជានិច្ចនោះឥឡូវត្រូវបានគេឃើញនៅជាមួយតែអតីតស្វាមីប៉ុណ្ណោះត្រង់ចំណុចនេះហើយដែលសំណួរដ៏គួរឲ្យព្រួយបារម្ភបំផុតបានកើតឡើងតើមានអ្វីកើតឡើងពិតប្រាកដនៅក្នុងជីវិតពិតរបស់ព្រះនាងសេកាម៉ារ៉ាតើការលែងលះដ៏កក្រើកនោះពិតជាបាននាំឲ្យព្រះនាងត្រូវបានគេរុញចេញពីព្រះបរមរាជវាំងដោយមានការប្រគល់កូនឲ្យទៅឪពុកមែនដែរឬទេហើយអ្វីដែលសំខាន់បំផុតតើអ្នកណាជាអ្នករងទណ្ឌកម្មពិតប្រាកដក្នុងរឿងនេះនៅទីបញ្ចប់មុននឹងបន្តទស្សនាសូមបងប្អូនជួយចុច like ចុច subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានការជួយដំណឹងនៅពេលដែលមានបានបង្ហោះវីដេអូថ្មីតោះចាប់ផ្ដើមក្រោយការលែងលះមនុស្សជាច្រើនរពឹងថាម៉ារ៉ានឹងផ្ដោតលើម៉ាកយីហោផ្ទាល់ខ្លួននិងការចិញ្ចឹមកូនស្រីផ្ទុយទៅវិញគឺមានការភ្ជាប់ពាក្យជាមួយតារា rap French Montana ការដើរកម្សាន្តនៅប៉ារីសម៉ារ៉ុកនិងការវិធីជប់លៀងឯកជនជីវិតមួយដែលច្បាស់ណាស់ថាមិនសមស្របនឹងច្បាប់ទម្លាប់នៃគ្រួសាររបស់ព្រះនាងឡើយប៉ុន្តែអ្វីដែលធ្វើឲ្យមនុស្សភ្ញាក់ផ្អើលមិនមែនសូម្បីតែរឿងទំនាក់ទំនងនោះទេប៉ុន្តែគឺជាការផ្លាស់ប្ដូររូបភាពខាងក្រៅរបស់ព្រះនាងរូបថតពីអ្នកប្រមាញ់រូបភាព paparazzi និងវីដេអូស្ម័គ្រចិត្តបានផ្ដិតយកព័ត៌មានលម្អិតដែលនៅក្នុងសង្គមអភិរក្សនិយមនៃប្រទេសអេមីរ៉េតត្រូវបានគេចាត់ទុកថាមិនអាចទទួលយកបានសម្រាប់ស្ត្រីដែលមានឋានៈដោយព្រះនាងគេឃើញព្រះនាងកាន់បារីហើយមនុស្សម្នាក៏បានចាប់អារម្មណ៍ឃើញស្នាមសាក់នៅលើដៃរបស់ព្រះនាងដែលមានឈ្មោះបរិះថ្មីថែមទៀតផងសម្រាប់ទស្សនិកជនលោកខាងលិចនេះមើលទៅដូចជាសេរីភាពជាស្ត្រីដ៏ក្លាហានម្នាក់ដែលបានរត់ចេញពីទ្រង់មាសនិងរស់នៅក្នុងជីវិតដែលខ្លួនចង់បានប៉ុន្តែនៅពីខាងក្រៅរូបភាពដ៏ស្រស់ស្អាតនេះហាក់ដូចជាមានអ្វីផ្សេងទៀតដែលម៉ារ៉ាខ្លួនឯងរក្សាភាពស្ងៀមស្ងាត់ហើយអ្វីដែលអ្នកតាមដានទើបតែចាប់ផ្ដើមក៏សម្គាល់កាលពីពេលថ្មីនេះក្រោយការលែងលះទំព័រ Instagram ទាំងមូលរបស់ព្រះនាងគឺសុទ្ធតែជារឿងកូនស្រីម្ដាយនិងកូនមើលទៅហាក់ដូចជាមិនអាចបែកគ្នាបានឡើយនៅក្នុងគ្រប់ការបង្ហោះនិងក្នុងគ្រប់រឿងរ៉ាវរូបចុងក្រោយរបស់ពួកគេជាមួយគ្នាគឺនៅខែឧសភាឆ្នាំ2025ដែលត្រូវបានថតក្នុងថ្ងៃគូកំណើតដំបូងរបស់ក្មេងស្រីតូចប៉ុន្តែបន្ទាប់មករឿងចម្លែកក៏បានចាប់ផ្ដើមកើតឡើងនៅថ្ងៃទី15ខែមិថុនាការបង្ហោះថ្មីមួយបានលេចឡើងព្រះនាងបានបដូរឈ្មោះទៅជា Zintana ដែលជាឈ្មោះក្រិចតាំងពីកំណើតរបស់ខ្លួនមនុស្សជាច្រើនបានកោតសរសើរព្រះនាងថាពិតជាក្លាហានមានសេរីភាពនិងឯករាជ្យប៉ុន្តែមិនមានអ្នកណាម្នាក់អាចស្មានដឹងឡើយថាចាប់ពីថ្ងៃនោះមកកូនស្រីរបស់ព្រះនាងនឹងបាត់ខ្លួនទាំងស្រុងពីទំព័រ Instagram របស់ព្រះនាងមិនមានសូម្បីតែរូបថតមួយសន្លឹកដែលមានក្មេងស្រីនៅក្នុងដៃម្ដាយដដែលដែលធ្លាប់មិនឲ្យកូនឃ្លាតឆ្ងាយពីកាយអស់រយៈពេលជាច្រើនខែបែរជាឈប់បង្ហាញមុខកូនស្រីទាំងស្រុងភ្លាមប៉ុន្តែនោះមិនមែនជាអ្វីៗទាំងអស់នោះទេអ្វីដែលបានកើតឡើងបន្ទាប់ទៀតបានធ្វើឲ្យអ្នកតាមដានកាន់តែភ័យខ្លាចនៅថ្ងៃទី16ខែមិថុនាពលគឺត្រឹមមួយថ្ងៃបន្ទាប់ពីម៉ារ៉ាផ្លាស់ប្ដូរឈ្មោះអតីតស្វាមីរបស់ព្រះនាងគឺ Sheikh Mana បានបង្ហោះរូបថតដំបូងរបស់ខ្លួនជាមួយកូនស្រីជាលើកដំបូងបំផុតចាប់តាំងពីពេលនោះមកកុមារីរូបនេះបាននៅជាមួយគាត់រហូតមិនថានៅក្នុងដៃពេលដើរកម្សាន្តឬនៅក្នុងគ្រប់ការបង្ហោះដោយអ្វីដែលធ្លាប់កើតឡើងជាមួយម៉ារ៉ាដែរឥឡូវនេះមានរយៈពេលជិត10ខែហើយចាប់តាំងពីពេលនោះមកហើយក្នុងអំឡុងពេលនេះមិនមានរូបថតថ្មីតែមួយសន្លឹករបស់ព្រះនាងជាមួយកូនស្រីលេចឡើងនៅលើទំព័ររបស់ព្រះនាងនោះឡើយប៉ុន្តែនៅលើទំព័ររបស់ម៉ាណាក្មេងស្រីតូចនោះមានវត្តមាននៅក្នុងស្ទើរតែគ្រប់ការបង្ហោះគាត់ដើរលេងជាមួយកូនធ្វើដំណើរជាមួយកូននិងនាំកូនទៅជួបលោកតាក្មេងស្រីតូចម្នាក់បានផ្លាស់ប្ដូរពីបណ្ដាញសង្គមរបស់ម្ដាយទៅកាន់បណ្ដាញសង្គមរបស់ឪពុកក្នុងរយៈពេលត្រឹមតែមួយថ្ងៃប្រហែលជាវាគ្រាន់តែជាការចៃដន្យប៉ុន្តែអ្នកតាមដានរាប់លាននាក់ដែលបានតាមដានមើលរាល់ការបង្ហោះរបស់ម៉ារ៉ាជាច្រើនខែមកហើយនោះបានកត់សម្គាល់ឃើញវាហ
ហើយសំណួរជាច្រើនក៏បានចាប់ផ្ដើមហូរចូលមកហើយកាលពីពេលថ្មីនេះវីដេអូមួយបានលេចឡើងដែលបង្កឲ្យមានសំណួរកាន់តែច្រើនឡើងនៅក្នុងវីដេអូថ្មីនោះអតីតស្វាមីកំពុងបីកូនស្រីខណៈពេលឈរក្បែរមេដឹកនាំឌូបៃដែលជាបិតារបស់ម៉ារ៉ាសេកម៉ាណាក៏មកពីគ្រួសារអាល់មកធំដែរដូច្នេះសូម្បីតែគ្មានអាពាហ៍ពិពាហ៍ក៏គាត់នៅតែជាផ្នែកមួយនៃរជ្ជកាលប៉ុន្តែបុត្រីរបស់មេដឹកនាំបានចោទប្រកាន់បរិសម្នាក់នេះពីការក្បត់នៅចំពោះមុខមនុស្សរាប់លាននាក់បន្ទាប់ពីរឿងនោះវាពិតជាពិបាកនឹងស្រមៃមើលទស្សនវិជ្ជាគ្រួសារដ៏កក់ក្ដៅបែបនេះណាស់ម៉ាណាមើលទៅមានភាពស្ងប់ស្ងាត់កូនស្រីស្ថិតនៅក្នុងដៃរបស់គាត់ហើយមេដឹកនាំកំពុងឈរក្បែរពួកគេរូបភាពនៃសុខដុមរមនាក្នុងគ្រួសារដែលបានបាត់តែមនុស្សម្នាក់គត់គឺអ្នកដែលបានប្រកាសការលែងលះជាសាធារណៈហើយខណៈពេលដែលរឿងទាំងអស់នេះកំពុងកើតឡើងម៉ារ៉ាកំពុងស្ថិតនៅក្នុងកន្លែងមួយចន្លោះទីក្រុងប៉ារីសនិងញូវយ៉កជាមួយនឹងឈ្មោះថ្មីចិញ្ចៀនតម្លៃ$1 លាននិងស្នាមសាក់នៅលើដៃប៉ុន្តែគ្មានកូនស្រីនៅក្បែរឡើយអ្វីដែលព្រះនាងអាចធ្វើបាននៅពេលនេះគឺបង្ហោះរូបថតកូនស្រីតូចរបស់ខ្លួនពីពេលមួយទៅពេលមួយប៉ុន្តែមិនដែលថតជាមួយគ្នាឡើយគឺមានតែរូបក្មេងស្រីម្នាក់ឯងប៉ុណ្ណោះហើយសូម្បីតែចំណុចនោះក៏មិនមែនជាផ្នែកដែលគួរឲ្យរំខានបំផុតនៃរឿងនេះដែរចិញ្ចៀនតម្លៃ$1 លានទឹកអប់ឈ្មោះ Divorce បរិសុទ្ធថ្មីមើលទៅក្នុងក្រសែភ្នែកពិភពលោកទាំងមូលសេកម៉ារ៉ាហាក់ដូចជាអ្នកឈ្នះប៉ុន្តែនៅក្នុងគ្រួសារនេះវាហាក់បីដូចជាអ្វីដែលសំខាន់មិនមែនជាអ្នកដែលឈ្នះនៅលើ Instagram នោះទេប៉ុន្តែគឺជាអ្នកដែលបានបង្ហាញខ្លួននៅក្នុងស៊ុំរូបថតក្បែរមេដឹកនាំត្រង់ចំណុចនេះហើយដែលរឿងរ៉ាវលែងជារឿងរបស់ព្រះនាងតែម្នាក់ឯងទៀតហើយពីព្រោះអ្វីដែលកំពុងកើតឡើងចំពោះម៉ារ៉ាបានកើតឡើងនៅក្នុងគ្រួសារនេះច្រើនជាម្ដងរួចមកហើយវាស្ទើរតែคล้ายជាលំនាំទៅហើយក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះស្ត្រីជាច្រើនបានព្យាយាមចាក់ចែងពីគ្រួសារនេះហើយរឿងរ៉ាវរបស់ពួកគេល្បីសុសសាយពេញពិភពលោកបុត្រីម្នាក់គឺសាមសាបានព្យាយាមរត់គេចខ្លួនក្នុងឆ្នាំ2000ខណៈដែលព្រះនាងនៅប្រទេសអង់គ្លេសប៉ុន្តែព្រះនាងត្រូវបានគេនាំត្រឡប់មកវិញហើយគ្មានអ្នកណាបានឃើញព្រះនាងម្ដងទៀតឡើយបុត្រីម្នាក់ទៀតគឺឡាទីហ្វាបានព្យាយាមរត់គេចខ្លួន2ដងលើកទី2គឺព្រះនាងត្រូវបានគេស្ទាក់ចាប់បាននៅក្នុងសមុទ្រក្បែរឆ្នេរសមុទ្រឥណ្ឌាហើយសារវីដេអូរបស់ព្រះនាងដែលត្រូវបានថតទុកក្នុងករណីការរត់គេចបរាជ័យនោះបានរីកសាយភាយពេញពិភពលោកអតីតភរិយារបស់មេដឹកនាំឌូបៃគឺព្រះនាងហាយ៉ាបានភៀសខ្លួនទៅទីក្រុងឡុងជាមួយកូន2នាក់និងបានចំណាយពេលច្រើនឆ្នាំនៅក្នុងតុលាការប៉ុន្តែព្រះនាងឈ្នះបានតែដោយសារតែព្រះនាងអាចឆ្លងកាត់ព្រំដែននិងស្ថិតនៅក្រោមការការពារផ្នែកការទូតប៉ុណ្ណោះម៉ារ៉ាទំនងជាមិនមានការការពារបែបនេះទេអតីតភរិយា Renda Albana និង Paulina Albirach មិនបានឃើញកូនស្រីរបស់ពួកគេអស់រយៈពេលរាប់ទសវត្សរ៍មកហើយពួកគេត្រូវបានហាមឃាត់មិនឲ្យចូលប្រទេសអេមីរ៉េតហើយទាំងនេះគ្រាន់តែជារឿងរ៉ាវដែលបានក្លាយជាចំណងជើងព័ត៌មានពិភពលោកប៉ុណ្ណោះតើនឹងមានរឿងប៉ុន្មានទៀតនៅក្នុងការពិតដែលគ្មានអ្នកដឹងហើយនៅពីក្រោយរឿងរ៉ាវទាំងនោះសូមចងចាំឲ្យច្បាស់ថាតើម៉ារ៉ាបានលែងលះដោយរបៀបណាមិនមែនដោយស្ងប់ស្ងាត់និងមិនមែនតាមរយៈតុលាការនោះទេព្រះនាងបានចូលទៅក្នុង Instagram ហើយបាននិយាយ3ដងថាខ្ញុំលែងលះអ្នកពាក្យនេះគឺជាពិធីមួយដែលនៅក្នុងប្រពៃណីអ៊ីស្លាមអាចធ្វើឡើងបានតែដោយបរិសុទ្ធប៉ុណ្ណោះស្ត្រីមិនត្រូវបានអនុញ្ញាតឲ្យធ្វើវាឡើយវាមិនមែនជាសិទ្ធិនិងមិនមែនជាឧបករណ៍របស់នាងឡើយប៉ុន្តែព្រះនាងបានធ្វើវារួចទៅហើយនៅចំពោះមុខពិភពលោកទាំងមូលការបង្ហោះនោះទទួលបានការចុច like កន្លះលានដងនិងមតិយោបល់រាប់ម៉ឺនក្នុងរយៈពេលប៉ុន្មានថ្ងៃដំបូងពិភពលោកទាំងមូលបានអបអរសាទរព្រះនាងស្ត្រីជាច្រើនបានសរសេរសារគាំទ្រស្ថាប័នព័ត៌មានបានហៅព្រះនាងថាជាទមិត្តរូបនៃយុគសម័យថ្មីហើយចំនួនអ្នកតាមដានរបស់ព្រះនាងបានកើនឡើងកន្លះលាននាក់ក្នុងរយៈពេលត្រឹមតែមួយសប្តាហ៍វាហាក់បីដូចជាអ្វីៗគ្រប់យ៉ាងកំពុងដំណើរការយ៉ាងល្អឥតខ្ចោះភ្លាមបន្ទាប់ពីការលែងលះម៉ារ៉ាបានបង្ហោះរូបថតជាមួយព្រះបិតានិងបានសរសេរពាក្យសម្ដីដែលធ្វើឲ្យមនុស្សជាច្រើនរំភើបចិត្តថាអរគុណសម្រាប់ការគាំទ្រអរគុណសម្រាប់ក្តីស្រឡាញ់អរគុណដែលបានបង្ហាញថាយុត្តិធម៌មានសម្រាប់មនុស្សគ្រប់គ្នាពិភពលោកទាំងមូលបានឃើញថាព្រះបិតារបស់ព្រះនាងបានគាំទ្របុត្រីរបស់ខ្លួនមិនបានថ្កោលទោសព្រះនាងចំពោះរឿងអាស្រូវជាសាធារណៈនិងបានឈរក្បែរព្រះនាងមនុស្សជាច្រើនបានសរសេរនៅពេលនោះថាម៉ារ៉ាបានក្លាយជាផុសតាងដែលថាសូម្បីតែនៅក្នុងគ្រួសារដែលអភិរក្សនិយមបំផុតក៏ស្ត្រីអាចចាកចេញនិងនៅតែទទួលបានការការពារហើយវាហាក់បីដូចជាប្រសិនបើបុត្រីរបស់មេដឹកនាំឌូបៃអាចធ្វើរឿងនេះ
នោះប្រហែលជាច្បាប់ទម្លាប់កំពុងផ្លាស់ប្ដូរហើយប៉ុន្តែប្រពៃណីដែលមានអាយុកាលរាប់រយឆ្នាំមិនខ្វល់ថាជានរណាមានឋានៈអ្វីឬមានមនុស្សគាំទ្រច្រើនប៉ុណ្ណានោះទេហើយប្រសិនបើសូម្បីតែព្រះនាងដែលជាបុត្រីនៃគ្រួសារដ៏មានអំណាចបំផុតមួយនៅលើភពផែនដីក៏មិនអាចផ្លាស់ប្ដូរច្បាប់ទាំងនោះបានដែរតើនោះមានន័យយ៉ាងណាសម្រាប់អ្នកដទៃទៀតហើយនេះប្រហែលជាផ្នែកដ៏សាហាវបំផុតនៃរឿងទាំងមូលក្រោមច្បាប់របស់អេមីរ៉េតម្ដាយមានអាទិភាពក្នុងការចិញ្ចឹមកូនស្រីប៉ុន្តែនាងអាចបាត់បង់សិទ្ធិនោះប្រសិនបើរបៀបរស់នៅរបស់នាងត្រូវបានគេវិនិច្ឆ័យថាមិនសមរម្យឬប្រសិនបើនាងរៀបការជាមួយបរិសុទ្ធដែលមិនជាប់ពាក់ព័ន្ធនឹងគ្រួសាររបស់កូនសេរីភាពដូចគ្នាដែលពិភពលោកទាំងមូលបានអបអរសាទរចំពោះម៉ារ៉ានោះប្រហែលជាបានក្លាយជាអគុយម៉ងចម្បងប្រឆាំងនឹងរូបនាងទៅវិញខណៈដែលពិភពលោកទាំងមូលកំពុងជជែកគ្នាអំពីទឹកអប់ស្វាមីនាពេលអនាគតនិងការចិញ្ចឹមបីបាច់ដ៏ប្រណិតរបស់ព្រះនាងហាក់បីដូចជានៅក្នុងភាពស្ងៀមស្ងាត់សំណួរខុសប្លែកគ្នាទាំងស្រុងមួយកំពុងត្រូវបានសម្រេចតើអ្នកណានឹងក្លាយជាអ្នករក្សាកូនស្រីថ្ងៃនេះម៉ារ៉ានៅឆ្ងាយពីឌូបៃព្រះនាងដើរលេងញញឹមនិងបង្ហាញពិភពលោកអំពីជីវិតថ្មីរបស់ខ្លួនហើយទន្ទឹមនឹងនោះកូនស្រីរបស់ព្រះនាងស្ថិតនៅក្នុងរង្វង់ដៃរបស់អតីតស្វាមីក្បែរលោកតាដែលជាមេដឹកនាំហើយម៉ារ៉ាក៏រក្សាភាពស្ងៀមស្ងាត់ដូចគ្នានឹងស្ត្រីដទៃទៀតនៅក្នុងគ្រួសារនេះដែលបានស្ងប់ស្ងាត់ពីមុនមកដែរបន្ទាប់ពីទស្សនាវីដេអូនេះចប់តើអ្នកទាំងអស់គ្នាគិតថាកូនស្រីរបស់ឆេកាម៉ារ៉ាពិតជាត្រូវបានគេដណ្ដើមយកពីព្រះនាងមែនដែរឬទេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យadminបានដឹងពីចម្លើយរបស់បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូបន្តទៀត